សម្លម្ជូរក្រាក់ទាចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបការធ្វើសម្លម្ជូរក្រាក់ទាហើយនេះជាគ្រឿងផ្សំសម្រាប់ធ្វើម្ហូបមួយមុខនេះមានដូចជាស្លឹកគ្រៃស្លឹកក្រូចខ្ទឹមសខ្ទឹមក្រហមរំដេងរមៀតនិងផ្លែម្ទេសជាដំបូងខ្ញុំដាក់ខ្ទះឲ្យក្តៅបន្ទាប់មកចាក់គ្រឿងផ្សំទាំងអស់នោះចូលបន្ទាប់មកយើងយកទៅរំលីងវារំលីងវាឲ្យឈ្ងុយបន្ទាប់មកចាំដាក់ប្រហុកចូលដាក់ប្រហុកចូលរួចហើយយើងរំលីងវាឲ្យសព្វយើងត្រឡប់ទៅត្រឡប់មករហូតដល់ប្រហុកហើយនឹងគ្រឿងទាំងអស់នោះមានក្លិនកាន់តែឈ្ងុយបន្ទាប់មកសូមដាក់សាច់ចូលបន្ទាប់ពីចាក់សាច់ចូលហើយយើងឆាសាច់នឹងឲ្យសព្វជាមួយនឹងគ្រឿងដែលយើងបានរំលីងអំបញ្ញមិញនឹងឲ្យចូលជាតិគ្នាអ្នកទាំងអស់គ្នាចំពោះសម្លមួយមុខនេះយើងប្រើពេលយើងយូរបន្តិចអ្នកទាំងអស់គ្នាដោយសារយើងប្រើសាច់ទាជាទូទៅសាច់ទាមានស្វិតជាងសាច់មាន់ហើយការធ្វើក៏មានរយៈពេលយូរជាងសាច់មាន់ផងដែរព្រោះសាច់ទាយើងត្រូវរំងាស់ឲ្យអស់ទឹកត្រីរបស់វាដើម្បីឲ្យអស់ជាតិឆ្អាបនិងក្លិនសាទាផងដែរហើយការរំងាស់បែបនេះធ្វើឲ្យសាច់ទារបស់យើងកាន់តែឈ្ងុយផុយហើយស្រួលញ៉ាំទៀតហើយខ្ញុំប្រើពេលរំងាស់សម្លមួយមុខនេះអស់ប្រហែលជា40នាទីដោយសារតែសាច់ទារបស់ខ្ញុំទូចហើយខ្ចីវាអត់សូវស្វិតដូចសាច់ទាដែលមានទំហំធំទេហើយអ្នកទាំងអស់គ្នាយកមករំលីងហើយរំងាស់វាដូចខ្ញុំស្ងួតហើយចាំសុំដាក់គ្រឿងដាក់គ្រឿងចូលខ្ញុំប្រើទឹកត្រីប៊ីចេងស្ករសរ៉ូឌីអង្ក្រងហើយសម្រាប់ម្ជូរវិញខ្ញុំប្រើម្ជូរកសាំងបន្ទាប់ពីដាក់គ្រឿងហើយរួចរាល់នេះខ្ញុំចាប់ផ្ដើមឆាវាត្រឡប់ទៅត្រឡប់មកឲ្យសាច់និងគ្រឿងនឹងចូលជាតិគ្នារំលីងវាឲ្យស្ងួតទឹកបន្តិចចាំយើងចាក់ទឹកចូលបន្ទាប់មកយើងបន្តរំងាស់វារហូតដល់សាច់ទាយើងផុយបានល្អហើយប្រសិនបើវីដេអូរបស់ខ្ញុំចែករំលែកទៅមានរបៀបធ្វើខុសពីបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង comment ហើយចែករំលែកពីរបៀបធ្វើរបស់បងប្អូនបានដោយសារតែការធ្វើម្ហូបរបស់បុគ្គលម្នាក់ម្នាក់មានភាពខុសគ្នាតែបន្តិចបន្តួចទេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលមកចែករំលែកនៅក្នុង comment នាងខ្ញុំបានចូលមកដល់មុខម្ហូបយើងវិញបន្ទាប់ពីរំងាស់ប្រហែលជា40នាទីហើយបន្លែរបស់យើងក៏បានរៀបចំឲ្យដែរហើយបន្លែក្នុងថ្ងៃនេះខ្ញុំប្រើតែត្រកួននិងម្រះព្រៅទេអ្នកទាំងអស់គ្នាហើយបើបងប្អូនទាំងអស់គ្នាចង់ហូបត្រប់ក៏អាចដាក់ត្រប់បានដែរបន្ទាប់មកទៀតម្ហូបយើងបានឆ្អិនហើយហើយយើងរៀបយកមកដាក់ចានសម្រាប់ត្រកួនដូចបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងគឺខ្ញុំអត់ដាក់នៅក្នុងឆ្នាំងរំងាស់ជាមួយគ្នាទេគឺខ្ញុំដាក់ខាងក្រៅហើយដួសទឹកស្លដែលកំពុងតែក្តៅហ្នឹងដួសដាក់ចូលដោយសារតែខ្ញុំចូលចិត្តញ៉ាំត្រកួននៅជ្រុបជ្រុបអត់ចូលចិត្តផុយពេកទេហើយនេះម្ហូបរបស់យើងបានឆ្អិនហើយមុខម្ហូបមួយមុខនេះបងប្អូនខ្មែរយើងភាគច្រើនគឺគាត់និយមណាស់អ្នកទាំងអស់គ្នាហឹលៗជូរជូរក្តៅក្តៅមកអ្នកណាខ្លះចូលចិត្តញ៉ាំសម្លមួយមុខនេះអាចចូល comment ប្រាប់នៅក្នុងវីដេអូមួយនេះបានអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណជំរាបលា។